មិនទាន់អស់ទេប្រជាពលរដ្ឋពីតាមបណ្ដាខេត្តជាច្រើនបន្តទៀតដែលនៅតែបន្តចូលរួមនៅក្នុងការបរិច្ចាគថវិកាចូលរួមជាមួយមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះប្រជាពលរដ្ឋពីខាងខេត្តកំពង់ឆ្នាំងបានបន្តគាំទ្រចំពោះមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននិងចូលរួមថវិកាទៅតាមលទ្ធភាពដើម្បីបង្ហាញពីមនសិការស្នេហាជាតិតេស្នេគិជនប្រជាពលរដ្ឋក្នុងខេត្តកំពង់ឆ្នាំងបានចូលរួមបរិច្ចាគថវិកាទៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយស្ម័គ្រចិត្តរួចហើយដើម្បីបញ្ជាក់អំពីការជឿទុកចិត្តលើថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជាចាប់តាំងពីសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីតរហូតមកសម្ដេចធិបតីហ៊ុនម៉ាណែតដែលតែងតែយកចិត្តទុកដាក់នឹងការពារជាប់ជានិច្ចនៅទឹកដីខ្មែរហើយពួកគេមិនជឿថារាជរដ្ឋាភិបាលមានចេតនាធ្វើឲ្យបាត់បង់ទឹកដីនោះឡើយប្រជាពលរដ្ឋបានបង្ហាញក្តីត្រេកអរដែលក្រោយឃើញថាមូលនិធិរបស់រាជរដ្ឋាភិបាលទទួលបានការគាំទ្រយ៉ាងផុសផុលពីសំណាក់ជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដើម្បីរួមគ្នាជាមួយរាជរដ្ឋាភិបាលជំរុញការអភិវឌ្ឍព្រំដែនកម្ពុជាក្លាយជារបងព្រំដែនដ៏រឹងមាំយើងយល់ឃើញថាការធ្វើផ្លូវតាមកង្វាត់បន្ទាត់ព្រំដែនរបស់យើងគឺមានសារៈសំខាន់ផ្ដល់ជូនទៅកាន់បងប្អូនប្រជាពលរដ្ឋជាពិសេសនោះគឺបងប្អូនដែលគាត់នៅតាមខ្សែបន្ទាត់ព្រំដែនតាម្ដងគឺគាត់មានផ្លូវថ្នល់សម្រាប់ធ្វើដំណើរជាពិសេសនោះគឺការដឹកជញ្ជូនដូចជាសម្ភារៈដូចជាផ្លូវទៅមន្ទីរពេទ្យទៅសាលារៀនឬក៏ការធ្វើដំណើរពីភូមិមួយទៅភូមិមួយពីតំបន់មួយទៅតំបន់មួយមានភាពងាយស្រួលតែមិនត្រឹមតែប៉ុណ្ណោះទេគឺផ្ដល់សារៈសំខាន់ដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជារបស់យើងឲ្យគាត់មានឱកាសបានទៅដល់ទីតាំងតំបន់ខ្សែបន្ទាត់ព្រំដែនឃើញថាផ្លូវស្អាតមានអ្វីដែលជាការអភិវឌ្ឍផ្ទាល់តែម្ដងគាត់បានឃើញផ្ទាល់ជាក់ស្ដែងសម្រាប់ការរៀបចំមូលនិធិនេះគឺមានសារៈសំខាន់គឺជាការល្អណាស់ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងគាត់មានឱកាសនៅក្នុងការចូលរួមផ្ដល់ជាមូលនិធិដែលអាចទៅតាមសទ្ធារបស់ខ្លួនដើម្បីគម្រោងមួយនេះបានដំណើរការទៅគឺធ្វើឲ្យគាត់គឺមានឱកាសនៅក្នុងការចូលរួមគួរបញ្ជាក់ថាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះគឺត្រូវបានបង្កើតឡើងជិតមួយសប្តាហ៍មកហើយដែលមកដល់ពេលនេះនៅតែបន្តទទួលបានការគាំទ្រពីសំណាក់ប្រជាពលរដ្ឋខ្មែរពីគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលគួរឲ្យភ្ញាក់ផ្អើល